listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sê ray. Nǐ chi càm bì tiệp xáy rụ bọt vệt chiu a zì sê ray chiết tiệp xá khải. Vệt chiu a zì sê ray sôm sa cùm lục nè niêng tèng ơ. Pì rát thê ni Washington, nay Sa Rát Amrit. ចានាងខ្ញុំទេពសុរាវីសូមជម្រាបសួរអស់លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីខ្ញុំបាទលេងម៉ាលីក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ4រោចខែមិថុនាឆ្នាំម្សាញ់បញ្ញសៈពុទ្ធសករាជ2005ដែលត្រូវនឹងថ្ងៃទី18ខែកុម្ភៈគ្រិស្តសករាជ2014ព្រះមហាក្សត្រអាចយាងធ្វើជាសាក្សីលើលទ្ធផលនៃជំនួបចរចារវាងគណៈបកទាំងពីរគណៈការក្រុងភ្នំពេញបើកសវនាការជំរះក្តីបរោះ6នាក់ក្នុងព្រឹត្តិការណ៍ប៉ះទង្គិចហិង្សាជាមួយអាជ្ញាធរនៅស្ពានក្បាលថ្នល់រដ្ឋាភិបាលដីធ្លីអះអាងថាតុលាការខេត្តព្រៃវែងកាត់ក្តីអយុត្តិធម៌អ្នកកសែត2អ្នកត្រូវតុលាការខេត្តបន្ទាយមានជ័យក៏ហៅសាក់សួររឿងបរិហាកេរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទលេងម៉ាលីសូមជូនព័ត៌មានពិស្ដាមន្ត្រីខុទ្ទកាល័យព្រះបរមរាជវាំងបានអះអាងថាព្រះករុណាព្រះមហាក្សត្រអាចយាងទៅធ្វើជាសាក្សីនៅលើលទ្ធផលនៃជំនួបចរចារវាងមន្ត្រីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបើសិនជាមានដឹកនាំគណៈបកណាមួយមិនទុកចិត្តគ្នាលោកដែននយោជារាយការណ៍មន្ត្រីខុទ្ទកាល័យព្រះបរមរាជវាំងបានអះអាងថាព្រះករុណាព្រះមហាក្សត្រអាចយាងធ្វើជាសាក្សីទៅលើលទ្ធផលនៃជំនួបចរចារវាងមេដឹកនាំគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបើសិនជាមេដឹកនាំគណៈបកណាមួយមិនទុកចិត្តគ្នាប្រធានខុទ្ទកាល័យព្រះបរមរាជវាំងលោកអ៊ុំតារាវុធមានប្រសាសន៍នៅថ្ងៃច័ន្ទទី17ខែកុម្ភៈថាព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះអង្គអាចយាងជាសាក្សីទៅលើលទ្ធផលនៃជំនួបចរចារវាងគណៈបកទាំងពីរនាថ្ងៃអនាគតលោកសុខចិត្តធ្វើជាអាជ្ញាកណ្តាលហើយនឹងសាក់សិទ្ធិខ្ញុំជឿជាក់ថាបើសិនជាពីរអ្នកនឹងចូលទៅត្រូវគ្នាយ៉ាងមែនសាយហើយចូលទៅអត់មានបញ្ហាទេព្រោះគ្មានអ្នកណាអាចក្បត់ព្រះមហាសន្តបានទេពីព្រោះមានតែស្ថាប័នព្រះមហាសន្តមួយទេដែលនិយាយនៅក្នុងរដ្ឋធានីនយោបាយរបស់ខ្មែរទាក់ទិនបញ្ហានេះក្រុមការងារចរចាបច្ចេកទេសរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានកំណត់យកថ្ងៃទី18ខែកុម្ភៈនាមន្ទីរព្រឹទ្ធសភាដើម្បីជួបចរចាជាថ្មីបន្ទាប់ពីបានផ្អាកកាលពីដើមខែមករាជំនួបចរចានេះក្រុមការងាររបស់គណៈបកនយោបាយនីមួយៗមានសមាជិកម្ខាង3នាក់គណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកព្រំសខារដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកកាត់រិទ្ធរដ្ឋលេខាធិការក្រសួងយុតិធធនិងលោកសកសេដ្ឋារដ្ឋលេខាធិការក្រសួងមហាផ្ទៃរីឯក្រុមការងារគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសុនឆៃប្រធានក្រុមអ្នកតំណាងរាស្ត្រលោកគួយប៊ុនរឿននិងលោកយ៉ែមពញរិទ្ធមន្ត្រីគណៈបកនយោបាយទាំងពីរបានឯកដឹងថាជំនួបចរចាជាថ្មីនៅព្រឹកថ្ងៃទី18ខែកុម្ភៈក្រន្តែជាជំនួបបច្ចេកទេសដើម្បីអនុវត្តកិច្ចព្រមព្រៀងចាស់ដែលគណៈបកទាំងពីរបានឯកភាពគ្នាលើការកែតម្រង់ការបោះឆ្នោតកាលពីខែកញ្ញាឆ្នាំ2013កន្លងទៅលោកព្រំសខាប្រធានក្រុមការងារចរចាផ្នែកបច្ចេកទេសនិងជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាលោកធ្លាប់បានប្រាប់វិទ្យុអាស៊ីសេរីថាគណៈបកប្រជាជនកម្ពុជាមានចេតនាពិតប្រាកដក្នុងការស្វែងរកដំណោះស្រាយឈានដល់បញ្ចប់បញ្ហានយោបាយនៅកម្ពុជាហើយថាគណៈបកខ្លួនមានឆន្ទៈពិតប្រាកដក្នុងការធ្វើកំណែទម្រង់ការបោះឆ្នោតដើម្បីឲ្យគ្រប់ភាគីពាក់ព័ន្ធអាចទទួលយកបានសម្រាប់លោកកម្មសខាអនុប្រធានគណៈបកសង្គ្រោះជាតិបានសារទัวព្រះមហាក្សត្រយាងជាសាក្សីទៅលើលទ្ធផលនៃជំនួបចរចាដើម្បីបញ្ចប់វិវាទនយោបាយនៅកម្ពុជាប៉ុន្តែលោកថាជំនួបនៅថ្ងៃទី18ខែកុម្ភៈក្រាន់តែជាជំនួបរវាងក្រុមការងារបច្ចេកទេសដើម្បីពិនិត្យទៅលើកិច្ចព្រមព្រៀងចាស់រវាងគណៈបកទាំងពីរស្ដីពីការធ្វើកំណែទម្រង់បោះឆ្នោតមុននឹងឈានទៅដល់ជំនួបកំពូលកិច្ចព្រមព្រៀងថ្ងៃ16ខែ9នោះយើងបានព្រមព្រៀងគ្នាថាយើងនឹងបង្កើតយន្តការមួយរវាងគណៈបកទាំងពីរដើម្បីធ្វើការកែតម្រង់ការបោះឆ្នោតខាងមុខចឹងហើយ
ក្រុមព្រៀងនឹងយកស្មារតីកិច្ចក្រុមព្រៀងនឹងយើងនឹងជួបគ្នាដើម្បីបង្កើតយន្តការតើយន្តការនឹងមានសមាជិកណាចូលរួមខ្លះដើម្បីធ្វើការកែតម្រង់នឹងហើយមានយន្តការបានយើងសម្រាប់គ្នាថាតើយើងត្រូវបោះឆ្នោតកាលខាងមុខនឹងកាលពីបញ្ហាដែលត្រង់ថាខាងមុខនឹងកាលទេបើសិនជាគណៈបព្វជិជនគិតថាបោះឆ្នោតខាងមុខអាណត្តិក្រោយគណៈបក្សសង្គ្រោះជាតិអត់ព្រមទេបោះឆ្នោតខាងមុខនៅពេលណាមួយមុនអាណត្តិហ្នឹងបានគណៈបក្សសង្គ្រោះ
ដើម្បីការបោះឆ្នោតដោយត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាឬហៅកាត់និចហ្វិចលោកបានស្នើដល់មេដឹកនាំគណៈបកឆ្នះអាសនៈសភានីតិការទី5ទាំង2ត្រូវរួមគ្នាដោះស្រាយបញ្ហាក្រោយការបោះឆ្នោតដោយតម្កល់ផលប្រយោជន៍ជាតិនិងពលរដ្ឋជាធំព្រោះថាប្រទេសកម្ពុជាមិនមែនជាកម្មសិទ្ធិរបស់បុគ្គលឬគណៈបកនយោបាយណាមួយនោះទេ ការប្រជុំគ្នារវាងគណៈបកទាំងពីរហើយនឹងការបញ្ចេញសក្តានុពលដាក់គ្នានឹងក៏លំមមដល់ទីបញ្ចប់ហើយដែលគណៈបកទាំងពីរនឹងគួរតែជំរុញឲ្យការចរចានេះគឺជាការចរចាដ៏មានតម្លៃដើម្បីឲ្យប្រជាខ្មែរបានទទួលលទ្ធផលពីការបោះឆ្នោតក្នុងនោះហើយជំនួសក្រុមប្រជាជាតិក៏អាចជាយន្តការពិសេសមួយដើម្បីឲ្យក្រុមអ្នកសម្រេចចិត្តខាងនយោបាយនឹងយល់ឲ្យបានជាក់លាក់ថា ប្រទេសកម្ពុជាមិនមែនជារបស់អ្នកណាម្នាក់ទេគឺជារបស់ពលរដ្ឋទាំងមូលការបោះឆ្នោតសភានីតិការទី5បានចាប់ផ្ដើមកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013ការបោះឆ្នោតនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬកោជបបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាឈ្នះបានអាសនៈសភាចំនួន63ចំណែកគណៈបកសង្គ្រោះជាតិទទួលបាន53អាសនៈប៉ុន្តែគណៈបកសង្គ្រោះជាតិមិនព្រមទទួលយកលទ្ធផលនេះទេដោយចោទថាមានការបន្លំសន្លឹកឆ្នោត នឹងបន្តតវ៉ាទាមទាររយយុតិធម៌លើលទ្ធផលបោះឆ្នោតឬសូមឲ្យបោះឆ្នោតឡើងវិញរហូតមកដល់ពេលនេះដែលនយោជជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញលោកនេនជីទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យបញ្ជាការប្រើអំពើហិង្សាឬបង្កាត់ភ្លើងអុជអាលនៅក្នុងសង្គមដើម្បីហេតុផលសម្រាប់ប្រយោជន៍ផ្ទាល់ខ្លួនឬបកមខាងសារនយោបាយរបស់លោកហ៊ុនសែនដែលមិនសម្ដៅលើបកនយោបាយឬភាគីពាក់ព័ន្ធណាមួយនោះគឺ
chiêng bay tốt vọt mà này, trâu bát bóng tốt vĩnh, cứ chì ca bởi trang tàu nương chăn tía, nâng thiếp sọc đồ mô rô mô nia rô bọc bởi chiếc bộ rạch nâu Campuchia. Nhi chì ca thay đọc của mô rô bọc lúc nè dô rạch thăm ơn trái hôn sáyên, đại hạ mân sâu bộ rạch tế cảm bởi trang nè nè dô bái, đại bộ mên chì bạc bởi chiếc chôn Campuchia rư krom ong ca sừng công sơ vớt đôi môn môn lai, cổ rõi bì ca bọc chân áo ca bì khai cạc đá chân nằm tì bọn à bày rùi. ลูกคนแสนมีประสาทดอยมันสำดาวจำชมุทธากาพชียมถวยซอนเด็กเพียบเต้าแทะจ่อหรือสเตอร์เพียบนโยบายซอนสอบสำนับทับสองกลุ่มในเจ็บปัญหาสำคัญเมื่อประเทศนามุยอาบิวัตเตอร์รุ่ยครองสถานเพียบจะลาจอลลูกที่ยังเต้นนั่งที่เนี่ยการสร้างสเตอร์เพียบนโยบายซอนสอบสำนับทับสองกลุ่มโดยเตรียมการจูรุ่มการวัดจมาพองหนึ่งการจูรุ่มระบบปัจจุบันเยอะบานเคลื่อนเชื่อใจไกลการเดียบานนั่งกับวงเพื่อดำเนินไปชี้ชวนเตรียมการสกัดสอบปัจจุบันเตรียมการสบายมันเต้าจราจรดาวซาอ
ដោយលោកហ៊ុនសែនមន្ត្រីអង្គការសង្គមស៊ីវិលដែលឃ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាចាត់ទុកថានេះទំនងជាលោកហ៊ុនសែនចង់បើកផ្លូវការចរចាទ្វេភាគីនៅថ្ងៃអង្គារមានបរិយាកាសល្អប្រសើរលោកអ៊ូវីរៈប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាថ្លែងថានេះជាសញ្ញាវិជ្ជមានសម្រាប់ការចរចាហើយក៏ជាការបន្ទន់ឥរិយាបថរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន លោកបន្តថាជាទម្លាប់នៅពេលដែលលោកហ៊ុនសែនចង់បញ្ចប់បញ្ហាតែងអនុវត្តគោលនយោបាយបែបនេះទោះជាបែបណាលោកអ៊ូវីរៈឲ្យដឹងថាអ្វីដែលអ្នកនយោបាយសម្រេចក្នុងន័យដើម្បីប្រយោជន៍របស់ប្រជាពលរដ្ឋជាចម្បងគឺជាយន្តការដ៏ប្រសើរ
ពេលណាដែលគាត់មើលទៅមានឆន្ទៈក្នុងការសរុបសម្រួលគ្នាគឺគាត់មិនទៅដែរយ៉ាងបាល់ហើយគឺដើមមកគឺជារឿងមួយដែលខ្ញុំតាមដានមកគឺឃើញចឹងជាទៀងទាត់ទេបាទហើយជាសញ្ញាថាគាត់ចង់មានឆន្ទៈក្នុងការបញ្ចប់ភាពតានតឹងទៅតែច្បាស់នេះហើយជាសញ្ញាមួយល្អនៃការជិះខ្សែតៃនេះយ៉ាងណាក៏ដោយបើទោះជាលោកហ៊ុនសែនឬគុនដោយពំបានថ្លែងដោយចំឈ្មោះគណៈបកនយោបាយឬក្រុមណាមួយតែគេដឹងថានោះទំនោរជាលោកនាយករដ្ឋមន្ត្រ
ដើម្បីទាមទារដំណាងប្រាក់ខែគោល 160 ដុល្លារនិងការបោះឆ្នោតឡើងវិញឬទាមទារឲ្យរដ្ឋសន្លឹកឆ្នោតជាដើមបើទោះជាមានការចោទប្រកាន់យ៉ាងនេះក្តីទាំងគណៈបក្សសង្គ្រោះជាតិនិងបណ្ដាញសម្ព័ន្ធសហជីពបានបដិសេធមិនដងជាពីរដងហើយថាការទាមទារកន្លងទៅនេះគឺពុំមានហិង្សាឡើយតែផ្ទុយទៅវិញការបង្ក្រាបរបស់សមត្ថកិច្ចទេដែលជាហេតុផលនាំឲ្យមានហិង្សាកើតឡើង នេះពុំមែនទេពតែលើកទីមួយឡើយនៃការជួបចរចាគណៈបកនយោបាយទាំងពីរបានព្យាយាមម្ដងជាពីរដងរួចមកហើយទាំងថ្នាក់កម្ពុជានិងគណៈកម្មការជំនាញប៉ុន្តែលទ្ធផលនៅតែពុំអាចចូលរួចយ៉ាងណាលោកអ៊ូវិរៈគិតថាការជួបចរចាលើកនេះទំនងជាភាគីទាំងពីរព្រមព្រៀងក្នុងកម្រិតណាមួយក៏ប៉ុន្តែលោកជុលឃើញថាមធ្យោបាយដែលល្អប្រសើរអ្នកនយោបាយទាំងពីរក៏បីសាមគ្គីគ្នាទៅវិញទៅមកទើបជាច្រកចេញដល់ល្អមួយខ្ញុំម៉មនីរ័ត្នវិទ្យុអេស
ដែលបានចូលរួមក្នុងសកម្មភាពនយោបាយនិងពិធីបុណ្យឧទ្ទិសកុសលជូនដល់បុព្វបុរសខ្មែរអ្នកស្នេហាជាតិនៅសហគមន៍បង្កក់នៅព្រឹកថ្ងៃទី17កុម្ភៈបានប្រព្រឹត្តទៅចប់ចុងចប់ដើមដោយគ្មានការរំខានពីសំណាក់អាជ្ញាធរដោយសពមួយដងឡើយលោកអ៊ុនឈិនមានសេចក្តីរាយការណ៍ព័ត៌មាននេះ វេទិកានិងពិធីបង្សកូលជូនចំពោះកម្មករ5នាក់ដែលបានស្លាប់ក្នុងការបង្ក្រាបដោយកងកម្លាំងអាជ្ញាធរកាលពីដើមខែមករាបានដំណើរការដោយមានប្រជាពលរដ្ឋចូលរួមប្រមាណ100នាក់មកពីសហគមន៍បង្កក់អតីតអ្នកបង្កក់សហគមន៍បូរីកេឡានិងព្រះសង្ឃមកពីបណ្ដាញព្រះសង្ឃឯករាជ្យជាង20អង្គផង ស្ថាបនិកនៃបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធធម៌សង្គមព្រះដាច់ប្រគុណបុត្របន្តិញដែលនិមន្តសម្របសម្រួលព្រឹត្តិការណ៍មានធរណីកាថាកម្មវិធីទាំងមូលទទួលបានជោគជ័យជោគជ័យទី1គឺរដ្ឋាភិបាលត្រៀមបង្ក្រាបគាត់អត់បានបង្ក្រាបគាត់ថាមិនអនុញ្ញាតឲ្យធ្វើវាខុសច្បាប់អូហើយគាត់អត់បានបង្ក្រាបជោគជ័យទី2គឺបណ្ឌិតកែមលីហើយនិងវគ្គមិនទាំងអស់បានមកចូលរួមដោយទួនពៀលវេលាហើយនិងហ៊ានយាយធំហ៊ាននិយាយ
bẩn đít mà chân nôn mình hiền dễ nâng chục chi tì mùi chục chi tì pi nè cho rùm mò ăn miên cà khai rã hay cho rùm giang bay đi đi ruột sẽ và sa hiền tận đâm sầm nu su ăn miên khai như đang hoàn ngay chi chúng nói chục chi thay ni đây dương trong khơi ôi mẹ dương chập đâm thưa cả đây đây nhung giang đôi ngày nè nè mà cho rùm việc comment coi nhung nè mà cho rùm coi nhung nè đi trong cam thì coi nhung việc mình buồn rúp nâng bề song mày óng ban trời ni môn nâng ảnh chơi cho rùm đo dự bò nâng bật sau không vị គឺមានលោកកែមលីអ្នកស្រាវជ្រាវផ្នែកអភិវឌ្ឍសង្គមលោកយេងវិរៈនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍អ្នកស្រីទេវនីតំណាងសហគមន៍បឹងកក់លោកទឹកទៀវនាយកប្រតិបត្តិសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជានិងព្រះដាច់ប្រគុណខឹមសំអឿនព្រះចៅអធិការវត្តភ្នំខ្ពស់ស្រុកបាណន់ខេត្តបាត់ដំបង លោកយេងវិរៈមានប្រសាសន៍ថាព្រះសង្ឃបញ្ញវន្តនិងប្រជាពលរដ្ឋមានតួនាទីយ៉ាងសំខាន់ក្នុងសកម្មភាពនយោបាយដែលមិនអាចខ្វះបានតែមិនបានមកដល់លក្ខណៈឲ្យយុវជនមានសិទ្ធិអាចមានលទ្ធភាពចូលក្នុងការងារសង្គមគឺជាការធ្វើឲ្យការអភិវឌ្ឍរៀនការវិទ្យាទោះយ៉ាងណាក៏ដោយលោកកែមលីថ្លែងថា បញ្ញវន្តផ្នែកភិជ្រានមិនហ៊ានបញ្ចេញមតិយោបល់ពាក់ព័ន្ធដល់រឿងនយោបាយឡើយគាត់មានចរិតអង្គគាត់មានភាពវៃឆ្លាតវៃឆ្លាតខាងខ្លាចទៅទៀតក៏មានអានឹងរឿងមួយរឿងទី2បញ្ញវន្តនឹងដោយសារតែភិជ្រានគឺគាត់នៅក្នុងស្ថាប័នរដ្ឋគាត់មានមុខនីតិសំខាន់សំខាន់ល្អល្អបើមិនគឺគាត់ចេញជួយចូលរួមក្នុងសកម្មភាពសង្គមទៅគាត់ខ្លាចបាត់បង់តំណែងបាត់បង់ផលប្រយោជន៍បាត់បង់ក្រុមហ៊ុនមកគាត់អាកន្លែងហ្ន
ហើយនៅស្រុកខ្មែរយើងអ្នកដែលក្លាហានវាជឿនៅទទួលបានកាន់អំណាចណាស់ណាហើយអ្នកដែលមានចំណេះដឹងអ្នកដែលមានបទពិសោធន៍មិនសូវមានឱកាសនឹងប្រកាន់អំណាចអញ្ចឹងហើយវានាំគ្រោះថ្នាក់ទៅដល់ស្រុកខ្មែរលោកកែមលីមានប្រសាសន៍បន្ថែមថា បញ្ញវន្តខ្មែរគួរតែបញ្ចប់នៅវប្បធម៌ខ្លាចរអាហើយហ៊ាននិយាយហ៊ានថាដើម្បីជាវិភាគទានក្នុងការកែលម្អនិងអភិវឌ្ឍសង្គម
នៅក្នុងវេទិកាប្រជាពលរដ្ឋមួយចំនួនមកពីសហគមន៍បង្កក់អតីតអ្នកបង្កក់និងសហគមន៍បរិយកិលាបានសួរវាគ្មិនដែលសំណួរទាំងអស់របស់ពួកគាត់សុទ្ធតែអំពីការរំលោភសិទ្ធិដីធ្លីនិងសិទ្ធិលំនៅឋានដែលពួកគាត់អះអាងថាបណ្ដាលមកពីការអភិវឌ្ឍពុំមានតម្លាភាពពុំមានតំណាងអាជ្ញាធរចូលរួមជាវាគ្មិននៅក្នុងវេទិកានោះឡើយខ្ញុំបាទអ៊ុនឈិនវឺតយូអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ ចៅក្រុមជំនុំជម្រះលោកសេងនាងសម្រេចពញាពេលប្រកាសសារក្រមនេះដោយគ្រងនឹងប្រកាសនៅព្រឹកថ្ងៃសុក្រទី26កុម្ភៈក្នុងសវនាការលោកសេងនាងបានសាកសួរជនជាប់ចោតឯជនូអនីតិជនអាយុ12ឆ្នាំលោកសុងនិស័យលោកវ៉ានឿនលោកឡាញ់សមឿនលោកតាំងជុងសៀងនិងម្នាក់ទៀតឈ្មោះកវិនទីដុកជាជនជាតិវៀតណាមពួកគេទាំងនោះបានប្រាប់តុលាការថាមានវត្តមាននៅក្បែរស្ពានអាកាសក្បាលខ្នល់ដូចគ្នាការពីយប់ថ្ងៃកើតហេតុទី15កញ្ញា2013 តែពួកគេមិនបានយកដុំថ្មគប់ទៅលើអាជ្ញាធរមានសមត្ថកិច្ចឬទាត់ធរណាងដៃបាំងផ្លូវរបស់អាជ្ញាធរមានសមត្ថកិច្ចនៅពេលនោះទេលោកឡាញ់សមឿនប្រាប់ចៅក្រុមក្នុងបន្ទប់សាវនាការថាលោកបានទៅតាមរកប្អូនប្រុសដែលគ្រោះថ្នាក់ចរាចរណ៍នៅក្បែរស្ពានអាកាសក្បាលខ្នល់ប៉ុន្តែស្ទះផ្លូវមិនអាចធ្វើដំណើរបានក៏សូមអាជ្ញាធរមានសមត្ថកិច្ចឆ្លងស្ពានក្បាលខ្នល់មករកប្អូន លោកបន្តថាអាជ្ញាធរមានសមត្ថកិច្ចបានបង្គាប់ឲ្យលោកនិមិត្តភមនៈទៀតឈ្មោះវ៉ានឿនដាក់ដៃទាំងពីរអោបលើក្បាលជាថ្នូវអនុញ្ញាតឲ្យឆ្លងស្ពាននោះទៅរកប្អូនប៉ុន្តែពេលទៅដល់ក្រោមស្ពានអាកាសស្រាប់តែកម្លាំងអាជ្ញាធរមានសមត្ថកិច្ចចាប់ឃាត់ខ្លួនពួកគេទាំងពីរនាក់ជនជាប់ចោតឯចន្ទនោះប្រាប់នៅក្រៅបន្ទប់សាវនាការដោយសំណុំពរឲ្យតុលាការលើកលែងការចោទប្រកាន់ទៅលើពួកគេ ហើយថាការចោទប្រកាន់របស់តុលាការនោះគឺផ្ទុយពីការពិតទាំងស្រុងខ្ញុំស្នើសុំឲ្យពួកគាត់លើកលែងការចោទប្រកាន់របស់ខ្ញុំបើខ្ញុំនៅតការតុលាការខ្ញុំក៏ពុំតែប្រឡងបាក់លុបផងកាលពីថ្ងៃទី 15កញ្ញាឆ្នាំ2013ក្រុមអាជ្ញាធរមានសមត្ថកិច្ចចម្រុះរបស់រដ្ឋាភិបាលបានបាញ់រះសម្ដៅទៅលើក្រុមបាតកោនិងប្រើប្រាស់គ្រាប់បែកផ្សែងជាច្រើនគ្រាប់ក្នុងព្រឹត្តិការណ៍នោះបរិសុទ្ធម្នាក់បានស្លាប់ភ្លាមៗនៅកន្លែងកើតហេតុ ដោយត្រូវគ្រប់ចំក្បាលនឹងមនុស្សដល់5នាក់ផ្សេងទៀតរងរបួសហើយមានការចាប់និងឃុំខ្លួនមនុស្ស6នាក់ក្រោមបទហិង្សាដូចចេតនាមានស្ថានធ្ងន់ទោសនិងបទធ្វើខូចខាតដោយចេតនាមានស្ថានធ្ងន់ទោសបើតាមតុលាការរឿងក្តីនេះមានក្រុមតម្រួតបទបញ្ជាសាយ28នាក់គឺជាដើមបណ្ដឹងនិងជាជនរងគ្រោះផងប៉ុន្តែមានក្រុមតម្រួតបទបញ្ជាសាយ42នាក់ដែលមានវត្តមាននៅអង្គុយត្រៀបត្រាក្នុងបន្ទប់សាវនាការកាលពីព្រឹកថ្ងៃទី17កុម្ភៈ ប្រធានអង្គភាពតម្រួតបទបញ្ជាលោកសុកខៃមរិននិងជាតំណាងប្រាប់ចៅក្រមថាលោកមិនអាចកំណត់ថាជនជាប់ចោតទាំង6នាក់នោះជាជនដៃដល់ក្នុងការគប់ដុំថ្មទៅលើអាជ្ញាធរមានសមត្ថកិច្ចទេដោយសារតែពេលនោះមានមនុស្ស មកពីអង្គការលីកដូបានស្នើសុំឲ្យតុលាការលើកលែងការចោទប្រកាន់លើកូនក្តីរបស់ខ្លួនទាំងអស់ដោយសំអាងថាពួកគេមិនបានប្រព្រឹត្តដោយការចោទប្រកាន់មន្ត្រីស៊ើបអង្កេតជាន់ខ្ពស់អង្គការលីកដូលោកអំសំអាតប្រាប់ថាតាមការជជែកសួរដេញដោលរបស់តុលាការនិងការអះអាងរបស់អាជ្ញាធរមានសមត្ថកិច្ចនឹងសាកសីនិងចម្លើយសារភាពរបស់ជនជាប់ចោទទាំងអស់ បញ្ជាក់ថាជនជាប់ចោទទាំងនោះមិនបានជាប់ពាក់ព័ន្ធនឹងការចោទប្រកាន់ទេហើយពួកគេសុទ្ធតែជាអ្នកដំណើរដែលឆ្លងកាត់កន្លែងកើតហេតុដោយចៃដន្យអ្នកដែលគ្រាន់តែដើរឆ្លងកាត់ខេត្តកាត្រូវបានគេចាប់ខ្លួនយកមកកាត់ទោសទៅតាមផ្លូវច្បាប់ប៉ុន្តែអ្នកដែលបាញ់មនុស្សស្លាប់ក្នុងរោងរបួសមកទល់ពេលនេះ
ជនជាប់ចោលទាំង6នាក់នោះត្រូវបានជាប់ចោលពីបទបង្កហិង្សាដូចចេតនាមានស្ថានធ្ងន់ទោសនិងបាត់ធ្វើឲ្យខូចខាតដោយចេតនាមានស្ថានធ្ងន់ទោសក្នុងចំណោមពួកគេទាំង5នាក់នោះត្រូវបានទឡាការអនុញ្ញាតឲ្យនៅក្រៅឃុំបណ្ដោះអាសន្ន ដោយឡែកម្នាក់ទៀតជនជាតិវៀតណាមឈ្មោះគវៀនធីដុងកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរនៅឡើយចៅក្រមសម្រេចប្រកាសសាលក្រមសូមជនជាតិវៀតណាមរូបនោះឲ្យនៅក្រៅឃុំបណ្ដោះអាសន្នតាមការស្នើសុំរបស់មេធាវីនៅថ្ងៃទី26មួយកុម្ភៈគឺប្រកាសព្រមគ្នានឹងសាលក្រមជំនុំជម្រះប្រឆាំងជនជាប់ចោតទាំង6នាក់នោះនាងខ្ញុំទេពសុរាវីវិជុអសីសរីភ្នំពេញ នៅខេត្តសៀមរាបពេលបច្ចុប្បន្នមានសមាជិកខ្លះពេលចាប់ខ្លួនអ្នកពាក់ព័ន្ធនឹងបទល្មើសអ្វីមួយគឺតែងតែយករថយន្តឬម៉ូតូដែលជារបស់ជនសង្ស័យទៅប្រើប្រាស់ផ្ទាល់ខ្លួនឬក៏ប្រើសម្រាប់អង្គភាពដោយពុំមានការសម្រេចត្រឹមត្រូវពីតុលាការជាមុនទេអំពើបែបនេះតែងកើតមានបញ្ហាខ្លះៗនៅពេលដែលតុលាការបានសម្រេចប្រគល់របស់ប្រើប្រាស់ទាំងនោះត្រឡប់ទៅឲ្យម្ចាស់ដើមវិញលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍អំពីព័
បានពឹងពាក់អង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលឲ្យជួយធ្វើពាក្យបណ្ដឹងដើម្បីប្ដឹងអធិការនគរបាលនៃស្រុកនោះពីបទថាបានយករថយន្តរបស់គាត់មួយគ្រឿងទៅកែឆ្នៃខុសទ្រង់ទ្រាយដើមហើយតម្រូវឲ្យម្ចាស់បង់ប្រាក់ផងនៅមុនពេលប្រគល់ទៅឲ្យម្ចាស់វិញអ្នកភូមិមន្ទីរស្រីនៃឃុំដំដែកគឺអ្នកស្រីពេជ្រសុផា អ្នកស្រីបានមានប្រសាសន៍កាលពីព្រឹកថ្ងៃច័ន្ទទី12ខែកុម្ភៈថាកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2013កន្លងទៅប៉ូលីសស្រុកសូនីគុំបានចាប់ខ្លួនប្តីរបស់គាត់ឈ្មោះទិនភ័ណ្ឌហៅឌីពីបទពាក់ព័ន្ធករណីគ្រឿងញៀនក្នុងការចាប់ខ្លួននោះអធិការដ្ឋាននគរបាលបានឃាត់ទុករថយន្តកាមេរ៉ាស្រីឆ្នាំ1906ពណ៌សម្បកអូឡឹកដែលជារបស់អ្នកស្រីមួយគ្រឿងនិងម៉ូតូម៉ាកហុងដាSL មួយគ្រឿង អ្នកស្រីពេជ្រសុផាបានមានប្រសាសន៍ទៀតថាកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2013កន្លងទៅចៅក្រមនៃសាលាដំបងខេត្តសៀមរាបបានជំនុំជម្រះនិងប្រកាសសាលក្រមឲ្យប្តីរបស់អ្នកស្រីជាប់ពន្ធនាគារក៏ប៉ុន្តែមិនបានសម្រេចរឹបអូសយករថយន្តមួយគ្រឿងនិងម៉ូតូមួយគ្រឿងនោះឡើយ ដោយសារតែខ្វះខាតជីវភាពអ្នកស្រីក៏បានស្នើសុំទៅតុលាការដើម្បីយករថយន្តនោះពីប៉ូលីសមកប្រើប្រាស់វិញក៏ប៉ុន្តែនៅពេលដែលតុលាការចេញដីកាសម្រេចប្រគល់ឲ្យម្ចាស់ដើមវិញគឺប៉ូលីសបានយករថយន្តនោះទៅប្រើប្រាស់ហើយបាញ់ថ្នាំខុសពណ៌ពីមុនព្រមទាំងដូរម៉ាស៊ីនទៀតផង អ្នកស្រីពេជ្រសុផាបានបញ្ជាក់ថានៅពេលដែលអ្នកស្រីកាន់ដីការបស់តុលាការទៅសុំរថយន្តមកវិញបែរជាអធិការនគរបាលស្រុកសូនីគុំទាមទារឲ្យអ្នកស្រីបង់ប្រាក់ថ្លៃជួសជុលឡាននោះជាមុនព្រោះថាក្នុងរាជការក្លាក់មកគាត់ឲ្យតែយើងត្រូវជួសក៏អពន្ធឡាវិញគាត់ថាគាត់ដាក់សិនស្លាមអពន្ធរយឡាហើយនឹងបាញ់ថ្នាំពណ៌សអពន្ធរយឡានឹងជួសជុលឲ្យ២រយទៀតការដំបូងខ្ញុំឲ្យគាត់៥រយគាត់អពរមកលើប្តីខ្ញុំគាត់ថាខ្ញ
ដែលបានចេញដីកាសម្រេចប្រគល់វត្ថុចាប់យកនោះទៅឲ្យម្ចាស់ដើមប្រើប្រាស់វិញដីកាសម្រេចប្រគល់នោះបានបញ្ជាក់ថាការប្រគល់រថយន្តមកកម្រីមួយគ្រឿងនិងម៉ូតូមួយគ្រឿងទៅឲ្យម្ចាស់ដើមវិញគឺមិនប៉ះពាល់នីតិវិធីស៊ើបសួរទេពីព្រោះចៅក្រមបានជំនុំជម្រះនិងប្រកាសសាលក្រមនៃសំណុំរឿងនោះរួចហើយ ឯសាលក្រមប្រមទ័នលេខ63ធចុះថ្ងៃទី15ខែធ្នូឆ្នាំ2013របស់សាលាដំបងខេត្តសៀមរាបក៏ពុំបានសម្រេចអំពីវត្ថុចាប់យករថយន្តនិងម៉ូតូនោះឡើយទោះយ៉ាងណាអធិការនគរបាលស្រុកសូនីគុំលោកទេពច័ន្ទណាបានឆ្លើយបំភ្លឺរឿងនោះយ៉ាងខ្លីដោយបញ្ជាក់ថាវាមិនពិតដោយស្រ្តីឈ្មោះពេញសុផាបានចោទប្រកាន់មកលើរូបលោកនោះទេមេធាវីការពារក្តីឲ្យជន់ជាប់ចោតលោកស៊ុងសុភាបានមានប្រសាសន៍ថាលោកបានដឹងថាតុលាការអនុញ្ញាតឲ
បញ្ហាមួយទៀតដែលប៉ូលីសយករថយន្តរបស់គេទៅបាញ់ថ្នាំពណ៌ផ្សេងព្រមទាំងដូម៉ាស៊ីនចោលផងនោះគឺបានបំពានលើសិទ្ធិចាត់ចែងរបស់ម្ចាស់ទ្រព្យដោយសារតែការបំលែងវត្ថុប្រើប្រាស់ឲ្យខុសពីសភាពដើមនោះខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប ប្រជាពលរដ្ឋចុងចោតក្នុងទំនាស់ដីធ្លីនៅស្រុកប្រសដាច់ខេត្តព្រៃវែងរិះគន់មន្ត្រីតុលាការនៃសាលាដំបងខេត្តនេះថាកាត់ក្តីទំនាស់ដីធ្លីរបស់ប្រជាពលរដ្ឋលំអៀងចុងចោតថ្លែងដូចនេះគឺបន្ទាប់ពីតុលាការសម្រេចកាត់ឲ្យចុងចោតចាញ់ក្តីក្នុងសវនាការកាលពីថ្ងៃទី12កុម្ភៈប៉ុន្តែមន្ត្រីតុលាការនៃសាលាដំបងបញ្ជាក់ថាតុលាការកាត់ក្តីដោយសំអាងទៅលើឯកសារបញ្ជាក់របស់គូភាគីទំនាស់បង្ហាញក្នុងសវនាការ លោកហ៊ុនចំរើនមានសេចក្តីរាយការណ៍ដូចតទៅបរតចុងចោតក្នុងទំនាស់ដីធ្លីប្រតិកម្មទៅនឹងសេចក្តីសម្រេចរបស់ចៅក្រមនៃសាលាដំបងខេត្តព្រៃវែងព្រមទាំងអំពីវនាលសំឲ្យក្រសួងយុតិធធម៌និងមន្ត្រីពាក់ព័ន្ធជួយអន្តរាគមន៍ដោះស្រាយវិវាទនេះឲ្យមានដំណោះស្រាយចុងចោតក្នុងទំនាស់ដីធ្លីរស់នៅភូមិតាហ៊ុយនៃឃុំកំពង់ប្រាសាទស្រុកពីមចោខេត្តព្រៃវែងអ្នកស្រីងួនសុភាថ្លែងបញ្ជាក់នៅថ្ងៃទី12កុម្ភ
ក្តីអយុត្តិធម៌លំអៀងទៅខាងដើមបណ្ដឹង អ្នកស្រីងួនសុភាបញ្ជាក់បន្ថែមថាចៅក្រមកាត់ក្តីដោយមិនបានពិនិត្យឯកសារនិងសាកសីបញ្ជាក់របស់ចុងចោតឲ្យបានច្បាស់លាស់នោះទេ ตอนนั้นสักสักใส่ในรูปตัวไอ้สักใส่เนื้อที่เอาทางยำสบัดทางเกะเกะสบัดไปยำต้มเตียนเตี้ยทายทางเกะสบัดได้เวลาการทางเกะสบัดเฮาอย่างตาจุบสบัดเฮาจะมาคืนยำไม่ยังจืดบางไงปวดท่าจำจับบ้านมันจำไม่ยังบางไงจืดได้บางไงมันสบัดช่วยมันเยอะเคยจีกาดิได้สบัดโอ้เฮาอัดเมียนเนี่ยนายเยอะเคยจีกาดิตู้เฮากับวัดเจ้าตามปัตตะระบายกากรมโรงเกลียดเมาเอาเกลียดใส่ตกมันเอาให้เกลียดสู้ปุ๊กจำบ้านให้ดอกเนื้อตีกิจจันตาหมองเกลียดเมียนเยอะสมัยยัง
ងលោកម៉ុងមូនីសោភាមានប្រសាសន៍បដិសេធចំពោះការចោទប្រកាន់របស់ចុងចោតលោកម៉ុងមូនីសោភាបញ្ជាក់ថាការកាត់ក្តីក្នុងដំណោះដីនេះធ្វើឡើងដោយផ្អែកទៅលើឯកសារនិងសាក្សីចងអល់បង្ហាញរបស់ភាគីដំណោះទាំងសងខាងលោកបន្តថាសំណុំរឿងនេះសាក្សីរបស់ចុងចោតពុំបានចងអល់បង្ហាញច្បាស់លាស់នោះទេគាត់មានលិខិតប្រគល់ពីអាជ្ញាធរទេគាត់មានពាក្យស្នើសុំកាន់ចាប់ទេតែគាត់ថាគាត់បានទទួលពីអាជ្ញាធរនោះដូចសំខាន់អញ្ចឹងអាជ្ញាធរចង់បង្ហាញថាគាត់នៅស្ដីនឹងតាមរយៈឈ្មោះអោសូរិយានោះតែខ្ញុំនិយាយថាអោសូរិយានោះគឺអ្នកសុំអាជ្ញាធរ50ម៉ែត្រសំណើសចាំប៉ុន្តែបុគ្គលនឹងផ្ទាល់ពុំមានលិខិតប្រគល់ពីអោសូរិយាឬក៏ពុំមានលិខិតពីអាជ្ញាធរមេភូមិមេឃុំទេគាត់តែឯងតែទាំងអស់អញ្ចឹងឲ្យគាត់ជាតិមិនខែគាត់តែឯងតែទេតាក់ទងនឹងបញ្ហាដីនេះអតីតមេភូមិព្រៃខ្លាឃុំកំពង់សឹងនិងជាសាក្សីក្នុងដំណោះដីធ្លីលោកសំសម្បូរថ្លែងបញ្ជាក់ថាដីដែលមានដំណោះនេះដើមឡើយជាដីរបស់ចុងចោតដែលសាច់ញាតិផ្ទេរមកឲ្យកាន់កាប់កាលពីឆ្នាំ2005ដោយមានការដឹងឮពីអាជ្ញាធរភូមិឃុំលោកថ្លែងបន្តថាអាជ្ញាធរបានទៅស្រាយបំភ្លឺនៅថ្ងៃសាវនាការនៃសាលាដំបងខេត្តព្រៃវែងដែរប៉ុន្តែតុលាការហាក់ធ្វើព្រងើយមិនអើពើចំពោះពាក្យសម្ដីបកស្រាយរបស់អាជ្ញាធរមូលដ្ឋានឡើយតលាការនឹងទៅសកម្មភាពហើយទៅបំភ្លឺហើយទៅកាត់ឲ្យខាងដើមចំឈ្នះរមងនោះគឺខ្ញុំជំនឿជឿថាលើអញ្ចឹងគឺមានរយុតិឆយឲ្យគ្នាសោះទៅជួយអញ្ចឹងទៅដល់អញ្ចឹងគាំងពួកខ្ញុំដែរដល់អញ្ចឹងមិនដឹងថាម៉េចដែរទៅទៅហូហែតគេវាអាចនឹងខុសពោះដីដែលមានដំណោះមានទំហំទទឹង50ម៉ែត្រនិងបណ្ដោយ50ម៉ែត្រជាប់ផ្លូវជាតិលេខ1ស្ថិតនៅក្នុងភូមិព្រៃខ្លាឃុំកំពង់សឹងស្រុកបស្ដាច់ខេត្តព្រៃវែងដែលចំនួននេះមានទំនាស់គ្នាប្តឹងឡើងតុលាការជិត2ឆ្នាំមកហើយដោយដើមបណ្ដឹងបញ្ជាក់ថាចុងចោតបានចាក់ដីមកលើដីរបស់ខ្លួននៅតំបន់មានទំនាស់ទំហំ7ម៉ែត្រនិងបណ្ដោយ12ម៉ែត្រដែលជាដីកម្មសិទ្ធិស្របច្បាប់ដែលមានឯកសារបញ្ជាក់ពីអាជ្ញាធរសុរិយោដីស្រុកតែយ៉ាងណាចុងចោតក្នុងទំនាស់នេះអះអាងថាដើមចោតអាងខ្សែរយៈសាច់ញាតិជាអតីតមន្ត្រីតុលាការខេត្តព្រៃវែងជាអ្នករំលោភមកលើដីកម្មសិទ្ធិរបស់ខ្លួនស្របច្បាប់កាលពីថ្ងៃទី12កុម្ភៈឆ្នាំ2014តុលាការខេត្តព្រៃវែងបានសម្រេចកាត់ក្តីឲ្យដើមម្ដងឈ្មោះអ្នកស្រីគង់សីថាមានទីលំនៅនៅរាជធានីភ្នំពេញជាអ្នកឈ្នះក្នុងរឿងក្តីនេះខ្ញុំហុំចម្រើនវុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែងនៅឯខេត្តបន្ទាយមានជ័យតុលាការបានកោះហៅអ្នកសារព័ត៌មាន2នាក់នៅរសៀលថ្ងៃទី17កុម្ភៈដើម្បីសាកសួរតាមពាក្យបណ្ដឹងរបស់មន្ត្រីយោធាម្នាក់ដែលបានប្តឹងចោទប្រកាន់ពីបទបរិហាកេតទាក់ទិនទៅនឹងរឿងចំនួនដីធ្លីមួយកន្លែងនៅក្រុងប៉ោយប៉ែតភ្នាក់ងារសារព័ត៌មាន2នាក់នោះម្នាក់ជាអ្នកបម្រើការនៅអង្គភាពកាសែតកោះសន្តិភាពនិងម្នាក់ទៀតជាអ្នកបម្រើការនៅអង្គភាពស្ថានីយទូរទស្សន៍ហងមាសលោកស៊ុនសុផលមនីរាយការណ៍
ការប្តឹងពីបទបរិហារកេរ្តិ៍នេះកើតមានឡើងក្រោយពីភ្នាក់ងារសារព័ត៌មានទាំងពីរអង្គភាពនោះបានសរសេរអត្ថបទព័ត៌មានចុះផ្សាយរិះគន់ទៅលើមន្ត្រីយោធាម្នាក់ឈ្មោះហងម៉ៅដែលមានពាក់ព័ន្ធក្នុងចំនួនដីធ្លីជាមួយប្រជាពលរដ្ឋចំនួន50គ្រួសារនៅភូមិស្ទឹងបត់សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី5ធ្នូឆ្នាំ2013 មន្ត្រីយោធាឈ្មោះហងម៉ៅកាលពីថ្ងៃទី2មករាបានដាក់ពាក្យបណ្ដឹងទៅតុលាការខេត្តបន្ទាយមានជ័យដោយប្តឹងចោទប្រកាន់ភ្នាក់ងារសារព័ត៌មានពីរនាក់ពីបទបរិហារកេរ្តិ៍នៅថ្ងៃទី15ខែមករាឆ្នាំ2014តំណាងអាយិកាបានចេញដីកាកោះហៅលោកផូប៊ុនថនជាភ្នាក់ងារយកព័ត៌មានឲ្យទូរទស្សន៍ហងមាសនិងលោក ពេជ្រសវណ្ណរាជាភ្នាក់ងារកសែតកោះសន្តិភាពឲ្យចូលខ្លួនទៅបំភ្លឺនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2014 លោកពេជ្រសវណ្ណរាថ្លែងថាលោកគ្រាន់តែបានស្រង់ប្រភពព័ត៌មានពីប្រជាពលរដ្ឋចុះផ្សាយពីរឿងចំនួនដីធ្លីមានពាក់ព័ន្ធច្រើនជាមួយមន្ត្រីយោធាហើយលោកហងម៉ៅបែរជាប្តឹងអ្នកសារព័ត៌មានពីបទបរិហារកេរ្តិ៍ទៅតុលាការវិញ។ការស្ដាប់របស់ស្រីពីអ្នកសារព័ត៌មានបានចែងថាបើសិនជាយើងទៅចុះផ្សាយបុគ្គលណាមួយដែលមិនមានការខុសឆ្គងអញ្ចឹងបុគ្គលនោះអាចមានទឹកតែតម្រូវឬការបកស្រាយបំភ្លឺហើយនឹងរយៈពេលមួយសប្
ព័ត៌មានដែលបានចុះផ្សាយបានយោងលើប្រភពប្រជាពលរដ្ឋដែលបានបង្ហើបបដិងថានៅពេលមានទំនាស់ដីធ្លីកើតឡើងនៅក្រុងប៉ោយប៉ែតគេសង្កេតឃើញបុគ្គលឈ្មោះហងម៉ៅញឹកញាប់ណាស់គេមិនបានដឹងថាលោកហងម៉ៅមានដីប៉ុន្មានហិកតាទៀតទេដែលមានចំនួនជាមួយប្រជាពលរដ្ឋតទៅទៀតនោះ លោកពេជ្រសវណ្ណរាយល់ថាចេតនានៃការដាក់ពាក្យបណ្ដឹងបរិហាកេនេះបានគម្រាមកំហែងទៅលើសិទ្ធិសេរីភាពសារព័ត៌មានយ៉ាងធ្ងន់ធ្ងរភ្នាក់ងារយកព័ត៌មានទូរទស្សន៍ហងមាសវិញលោកផូប៊ុនថនថ្លែងថាព័ត៌មានដែលបានចុះផ្សាយនោះគឺជារឿងទាក់ទិនពីទុកកង្វល់របស់ប្រជាពលរដ្ឋក៏បានលើកឡើងនឹងមានប្រតិកម្មចំពោះមន្ត្រីយោធានឹងការចុះអនុវត្តសារក្រមរបស់តុលាការនៅលើដីមានទំនាស់នោះដោយសារតែការអនុវត្តសារក្រមនោះពុំមានការចូលរួម ពីប្រជាពលរដ្ឋលោកថូប៊ុនថនយល់ថាករណីប្តឹងអ្នកសារព័ត៌មាននេះជាចេតនាបំបាក់ស្មារតីអ្នកសារព័ត៌មានផ្សេងទៀតមិនឲ្យពួកគេហ៊ានសរសេររឿងពិតដើម្បីផលប្រយោជន៍សង្គម លោកហងម៉ៅដែលប្តឹងខ្ញុំនេះគាត់ជាអ្នកក្តីក្តាំងនៅជាមួយប្រជាពលរដ្ឋពាក់ព័ន្ធនឹងដីចំណុចហ្នឹងហើយដបបាទតែពេលដែលពលរដ្ឋមានយើងផ្សាយទៅគាត់បានប្តឹងយើងប៉ុន្តែសម្រាប់ដែលពលរដ្ឋមានផ្សាយហ្នឹងមិនមែនតែខ្ញុំហងមាសឬក៏លោកសវណ្ណរាដែលជាកោះសន្តិភាពនោះទេមានទូទាស់មានកត្តាជាច្រើនទៀតដែលត្រូវផ្សាយប៉ុន្តែគេប្តឹងតែខ្ញុំឲ្យជាមួយលោកសវណ្ណរាហ្នឹងដោយគេគិតថាខ្ញុំហ្នឹ
ញ្ជូនសារនៃអគ្គបញ្ជាការក្រសួងការពារជាតិថ្លែងថាបុគ្គលឈ្មោះហងម៉ៅដែលមានទំនាស់ដីធ្លីជាមួយប្រជាពលរដ្ឋ40គ្រួសារនៅក្រុងប៉ោយប៉ែតនោះម្ដងស្លៀកពាក់ជាឧត្តមសេនីយ៍ម្ដងស្លៀកពាក់ជាអង្គរៈលោកហងម៉ៅពីមុនមកធ្លាប់ធ្វើជាអង្គរៈលោកផ្កាយមាស4ហ៊ីងប៊ុនហៀងប៉ុន្តែនៅឆ្នាំ2011លោកហងម៉ៅត្រូវបានគេបណ្ដេញចេញពីតំណែងតែចូលមកទៀតបុគ្គលនឹងចេះតែដើរធ្វើភ្ជុះធ្វើព្រៀងពេញតែទីក្រុងប៉ោយប៉ែតបងគាត់ថាវាស្រួលប្រកបលោកដីគ្លីជាពលរដ្ឋឡើង6ភូមិហើយបងតាដែលបណ្ដឹងផ្ដោរបស់លោកហងម៉ៅនេះគឺជាលក្ខណៈមួយគម្រាមដើម្បីឲ្យជាប់បណ្ដឹងតុលាការទៅដើម្បីកុំធ្វើកុំឲ្យធ្វើអីលោកហងម៉ៅកើតមន្ត្រីសមាគមអាត6លោកសុំចន្ទគៀថ្លែងថាករណីបណ្ដឹងអ្នកសារព័ត៌មាននេះជាការគម្រាមកំហែងសិទ្ធិសេរីភាពសារព័ត៌មានបញ្ហានេះលោកយល់ថាតុលាការខេត្តបន្ទាយមានជ័យគួរលើកយកច្បាប់សេរីភាពសារព័ត៌មានមកអនុវត្តដើម្បីជៀសវាងការចោទប្រកាន់ថាតុលាការជាកន្លែងមួយដែលគេយកធ្វើជាបង្អែកដើម្បីគម្រាមកំហែងដល់អ្នកដទៃនិងអ្នកសារព័ត៌មានសួនសុផលមនីវត្ថុអសីសេរីពីខេត្តបាត់ដំបងសហគមន៍ជនជាតិដើមភាគតិចការពារព្រៃឈើខេត្តមណ្ឌលគិរីរាយការណ៍ថាសកម្មភាពលួចកាប់ឈើប្រណិតធ្វើអាជីវកម្មខុសច្បាប់កើតមានកាន់តែច្រើននៅក្នុងព្រៃសហគមន៍អភិរក្សចំណែកសមត្ថកិច្ចជំនាញពាក់ព័ន្ធមិនបានយកចិត្តទុកដាក់ជួយទប់ស្កាត់ករណីនេះទេថែមទាំងដោះលែងជនពាក់ព័ន្ធដែលសហគមន៍ចាប់បញ្ជូនទៅឲ្យមន្ត្រីជំនាញកសាងសំណុំរឿងទៅតុលាការដើម្បីផ្ដន្ទាទោសទៀតផងលោករដ្ឋាភិបាលរាយការណ៍
ប្រជាពលរដ្ឋសមាជិកសហគមន៍ការពារព្រៃឈើឡាយការខេត្តមណ្ឌលគិរីបានដាក់ពាក្យប្តឹងទៅតុលាការខេត្តអត្រាទីតុះអ្នកកាប់ឈើក្នុងតំបន់ព្រៃសហគមន៍អភិរក្សក្រោយពេលអាជ្ញាធរធ្វើមិនដឹងមិនលឺក្នុងការបង្ក្រាបបទល្មើសកាប់ឈើការពីថ្ងៃទី16ខែកុម្ភៈកន្លងទៅសមាជិកការពារព្រៃសហគមន៍បាននាំគ្នាអមដំណើររយន្តមួយគ្រឿងផ្ទុកដោយឈើប្រណិតមានឈើធ្នង់និងបេងចំនួន41ដុំមកប្រគល់ជូនមន្ត្រីមន្ទីរបរិស្ថានខេ
ដែលបានចូលរួមក្នុងការប្រមូលផលប្រយោជន៍សង្គមអាត6លោកសុំចន្ទគៀថ្លែងថាករណីប្តឹងអ្នកសារព័ត៌មាននេះរៀបអូសបានពីក្រុមការពារព្រៃឈើភូមិឡាយការសង្កាត់សុខដុំក្រុងសែនមនោរម្យចំនួន16នាក់ ដែលកំពុងដឹកជញ្ជូនឈើចេញពីព្រៃសហគមន៍ការពីថ្ងៃសៅរ៍សប្តាហ៍មុនតំណាងសហគមន៍អ្នកស្រីខ្វាងទុំមានប្រសាសន៍បញ្ជាក់ថាសហគមន៍មានការលំបាកណាស់ក្រោយការបង្ក្រាបនេះពីព្រោះសមាជិកជំនាញដែនជំរកសត្វព្រៃនៅតំបន់នោះមិនបានសហការល្អទាក់ទងការបង្ក្រាបនេះទេថែមទាំងបានដោះលែងជូនពាក់ព័ន្ធដឹកជញ្ជូនឈើនិងមិនបានរក្សាទុកវត្ថុតាងបានត្រឹមត្រូវឡើយអ្នកស្រីបន្តថាក្រុមសហគមន៍បានលើកគ្នាហែហមរថយន្តនិងឈើចេញព
ដែលត្រូវធ្វើវត្ថុថាងនោះទេហេតុនេះសហគមន៍រៀបចំពាក្យប្តឹងតាមផ្លូវតុលាការដោយខ្លួនឯងដើម្បីសុំឲ្យស្ថាប័នយុតិធម៌នេះស្វែងរកជនពាក់ព័ន្ធនិងអ្នកឃុំឃិតមកផ្តន្ទាទោសតាមច្បាប់ ក្លែងនេះទៅក៏គេអត់ទទួលទេក្លែងតុលាការក៏អត់ទទួលតំរំគេទទួលថ្ងៃចាប់បានហ្នឹងអូប្រាក់ចងាប់លោកគ្រូទេទៅបាត់ទេទៅលោកគេបាត់ចោលឲ្យគេជួយអត់ឃើញគេជួយសោះយូបានមកបរិស្ថានបែបនេះពួកខ្ញុំក៏ចាំនៅពេលនឹងយូមែនតើអានេះបានលឺនឹងជ្រៀតទៀតគម្រាមពួកខ្ញុំទៀតខ្ញុំសារពីបណ្ដឹងរបស់សហគមន៍ដាក់ជូនមន្ត្រីស្ថាប័នអាយកាតុលាការខេត្តនៅថ្ងៃទី 17ឆ្មោះតាឌីណាឈួនចាននិងឈ្មោះសាយធឿនវិទ្យុអេស៊ីសេរីនៅថ្ងៃទី 7ខែកុម្ភៈមិនអាចតាក់ទងប្រធានមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីលោកឈិតសុផលសូមអធិប្បាយបញ្ហានេះបានទេក៏ប៉ុន្តែយោងកំណត់ហេតុធ្វើឡើងដោយប្រធានសហគមន៍លោកគិងអ៊ីវនិងមានមន្ត្រីបរិស្ថានលោករ៉តសារ៉េតចុះហត្ថលេខាឲ្យដឹងការពីវេលាម៉ោង 10:30 ព្រឹកថ្ងៃទី 15ខែកុម្ភៈនៅចំណុចឈឹងសៃអាងសហគមន៍ឡាយការ 16នាក់បានជួបជុ
ក្រសួងសុខាធារណៈសុខរដ្ឋាការសម្គាល់ថាគាត់សម្គាល់ថាក៏ឡងទៅនេះសហគមន៍ឡើយការបានផ្ដល់ព័ត៌មានជាច្រើនមកសមាគមលោកតេតិនសកម្មភាពលួចកាប់ឈើប្រណិតឈើមានតម្លៃក្នុងព្រៃសហគមន៍លោកបន្តថានេះគឺជាការទទួលខុសត្រូវរបស់មន្ត្រីបរិស្ថានរុរៈដែលបោះទីតាំងអភិរក្សព្រៃតំបន់នោះប៉ុន្តែបែរជាមានបទល្មើសព្រៃឈើកាន់តែច្រើនកើតមានឡើងមិនមានការទប់ស្កាត់ ឡាននឹងបញ្ជាពលរដ្ឋនឹងបានដង្ហែយកមកចូលទៅក្នុងមន្ទីរួចទៅហើយអញ្ចឹងពួកគាត់ដាក់ក្នុងមន្ទីរប៉ាឋានមានគ្នាប្រាំនាក់គាត់អត់ធ្វើសំណើខែទទួលវត្ថុតាងបទមកប្រជាជនពីប្រជាពលរដ្ឋទេគាត់បាយយកលេខអាប្រធានហ្នឹងអានោះប្រធានមិននៅវិញក្រមសហគមន៍ឡាវកាការពីខែមករាកន្លងទៅបានដាក់ពាក្យប្តឹងពីករណីទៅស្ថាប័នតុលាការ ទី1ប្តឹងម្ចាស់កសិដ្ឋានចំការកស៊ូមានឋានៈជាអភិបាលរងខេត្តមណ្ឌលគិរីគឺលោកយឹមលុចទៅស្ថាប័នតុលាការក្នុងបទចោទថាម្ចាស់កសិដ្ឋាននេះបានឈូសឆាយព្រៃសហគមន៍យកដីនិងកាប់យកឈើផលិតជាប់ទឹករបស់សហគមន៍លូតឲ្យអ្នកចំនួនឈើគឺអង្គការលឹមប៊ូណានិងទី2ប្តឹងជូនពាក់ព័ន្ធលួចកាប់ឈើក្នុងព្រៃសហគមន៍4អ្នកផ្សេងទៀតហើយរហូតបច្ចុប្បន្នមិនទាន់ឃើញមន្ត្រីតុលាការចាត់វិធានការបែបណានៅឡើយខ្ញុំរដ្
ពីសំណាក់អ្នកដែលមានអំណាចយកទៅលក់នៅប្រទេសវៀតណាមដោយមិនមានការចាប់ឃាត់ឲ្យមានប្រសិទ្ធភាពពីសំណាក់អាជ្ញាធរហើយព្រៃឈើចេះតែហិនហោចចំណែកអ្នកទទួលរងផលប៉ះពាល់គឺជាប្រជាពលរដ្ឋប៉ុន្តែអាជ្ញាធរស្រុកស្នួលបញ្ជាក់ថាកន្លងមកពិតជាមានករណីដឹកឈើខុសច្បាប់មែនហើយអាជ្ញាធរតែងតែបង្ក្រាបនិងបានចាត់ការទៅតាមផ្លូវច្បាប់ជារឿយៗបើទោះបីជាអ្នកនោះមានទួនាទីប៉ុណ្ណាក៏ដោយ លោកសុតសុកប្រាថ្នារីកាប្រជាពលរដ្ឋរស់នៅឃុំស្នួលស្រុកស្នួលខេត្តក្រចេះថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានឲ្យដឹងថានៅព្រឹកថ្ងៃទី17កុម្ភៈក្រុមសមត្ថកិច្ចចម្រុះនៅស្រុកស្នួលបានចុះបង្ក្រាបបទល្មើសដឹកឈើខុសច្បាប់ចាប់បានរថយន្តមួយគ្រឿងក្នុងចំណោមបីគ្រឿងនៅម្ដុំភូមិថ្មពុកឃុំខ្សឹមស្រុកស្នួលដែលដឹកឈើពីខេត្តស្ទឹងត្រែងបំរុងឆ្លងកាត់ខេត្តក្រចេះពោះមកខេត្តកំពង់
tam rớt dân đập chơn nú, cứ chi rớt bóng nẹ đầm miên ẩm nạch mà nẹ nạch hạt của chế. Tại bán nơi rốc xì rớt bò ní chỉ tràn chân mặc hỏi, còn tại nhà thó, hạ bây đôi chi thơ mình đăng mình lưu chùm phúc cả rần này nì. ប្រភពរដ្ឋដែលមើលឃើញថាអាជ្ញាធរមិនមានចំណាត់ការចំពោះមេខ្លោងរកស៊ីឈើខុសច្បាប់ឲ្យមានប្រសិទ្ធភាពនោះឡើយ ពីព្រោះកន្លងមកចាប់បានហើយពី3ថ្ងៃក្រោយមកគឺឃើញរថយន្តដដែលបន្តរកស៊ីដឹកឈើខុសច្បាប់ទៀតខ្ញុំជឿជាក់ថាមិនអាចគ្រោះដោយសារតែអានិញកន្លងមកគេខាត់ឡានគាត់យ៉ាងខុនដែរបានជាប់ផងប្រជាពលរដ្ឋបញ្ជាក់ថាសកម្មភាពដឹកឈើខុសច្បាប់ឆ្លងកាត់ទីនោះរដ្ឋមានច្រើនឡើងពិសេសនៅពេលយប់ហើយប្រភេទឈើរួមមានឈើនាងនួននិងឈើធ្នង់ជាដើមនេះសង្កត់រដ្ឋបាលប្រៃឈើនៅឃុំខ្សឹមលោកជាតិគុណពីដៅបានមានប្រសាសន
ដែលមានចំនួនច្រើនជាងគេក្នុងប្រទេសកម្ពុជាដែលបានចាប់ខ្លួនអ្នកដែលមានអំណាចមិនអ្នកនៅខេត្តក្រចេះតែគាត់ថាគាត់ស្ថានទទួលពាក្យញ៉ាំធើទេគាត់ទៅលោកមិនចាក់ថាកន្លងមកខាងសង្កាត់រដ្ឋបាលលោកបានចេញបង្ក្រាបឈើខុសច្បាប់ដែលដឹកឆ្លងកាត់ទីនោះពិតជាមានច្រើនមែនហើយក៏បានចាត់ចែងទៅតាមនីតិវិធីច្បាប់ទៀតផង ខ្លងមកសង្កាត់ហ្នឹងគាត់ខាងយើងហ្នឹងវាមានការឆ្លងកាត់អញ្ចឹងច្រើនឬមិនច្រើនទេខ្ញុំអត់ដឹងទេតែគាត់ថាយើងចាប់បានជាហោហែក៏ច្រើនយ៉ាងដែរបាទគាត់ប្រាប់ថាច្រើនអាហ្នឹងគឺមកគាត់តែយើងក៏ចាប់បានច្រើនបាទមានចាប់ដាក់គុកមានចាប់បងពីនៃអន្តរការលោកបន្តថាគិតមកដល់ដើមឆ្នាំ2014ខាងលោកមកក្រាបានចិត្ត100ករណីហើយហើយឈ្មោះទាំងនោះដឹកឈើចេញពីខេត្តគោលដៅរួមមាន ខេត្តព្រះវិហារខេត្តមណ្ឌលគិរីនិងខេត្តស្ទឹងត្រែងជាដើមចំណែកអភិបាលស្រុកស្នួលលោកគង់គំនីបានមានប្រសាសន៍ថាលោកទើបតែទទួលបានព័ត៌មានពីការចាប់បានរថយន្តដឹកឈើប្រណិតប៉ុន្តែលោកមិនទាន់បានដឹងថាឈ្មោះឈើនោះជានរណានោះទេពីព្រោះវាស្ថិតនៅក្រោមនីតិវិធីរបស់អាជ្ញាធររដ្ឋបាលព្រៃឈើក្នុងការស៊ើបអង្កេតលោកបញ្ជាក់ថាខាងអាជ្ញាធរលោកមិនធ្លាប់បានទទួលការគំរាមកំហែងឬទទួលលៀបសការៈពីឈ្មោះដែលមានអំណាចនោះទេ ឲ្យតែចាប់បានមិនថាអ្នកនោះមានអំណាចកម្រិតណាក៏ត្រូវស្ថិតនៅក្រោមសំណាញ់ច្បាប់ដូចគ្នាលោកបន្តថាវិធានការតទៅទៀតអាជ្ញាធរខេត្តក្រចេះនិងសហការជាមួយមន្ត្រីចម្រុះក្រសួងដើម្បីធ្វើយ៉ាងម៉េចឲ្យសកម្មភាពរកស៊ីឈើខុសច្បាប់ត្រូវបាត់បង់ទោះយ៉ាងណាក៏ដោយប្រជាពលរដ្ឋនៅតែមានការព្រួយបារម្ភចំពោះឈ្មោះខលខូចទាំងនោះដែលចេះតែនាំគ្នាកាប់បំផ្លាញព្រៃឈើហើយវាប្រៀបបានទៅនឹងការបំផ្លាញជាតិឯងដើម្ប
ដែលអាស្រ័យផលទៅនឹងផលិតផលប្រៃឈើទាំងនោះដោយមិនមានទីបញ្ចប់ប្រសិនបើរាជរដ្ឋាភិបាលមិនមានចំណាត់ការចំពោះអ្នកដែលបានប្រព្រឹត្តបទល្មើសទាំងនោះឲ្យមានប្រសិទ្ធភាពនោះទេខ្ញុំសូមសុកប្រាថ្នាវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តកំពង់ធំលោកនាយនេះទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូនដោយខ្ញុំបាទលេងម៉ាលីសូមលោកនាយរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានផ្សេងៗរបស់វិទ្យុអាស៊ីស
ចៅលោកនាងកញ្ញាប្រិមមនៈស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់បទវិភាកនិងសេចក្តីរីការមួយចំនួនទៀតស្ដីអំពីតើអតីតអភិបាលខេត្តបាត់ដំបងលោកប្រាជ្ញមានស្នាដៃអ្វីខ្លះក្នុងការអភិវឌ្ឍនិងជួយកាត់បន្ថយភាពក្រីក្រតាមគោលដៅរបស់រដ្ឋាភិបាល សហភាពអឺរ៉ុបក្រុងនឹងលុបបំបាត់ការអនុគ្រោះពន្ធគយលើការនាំចូលអង្គកម្ពុជា ចាប់បន្តមកទៀតគឺព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅ ចៅលោកនាងអ្នកស្ដាប់ជាទីមេត្រីនាងខ្ញុំសូមនាំអារម្មណ៍អស់លោកនាងអ្នកស្ដាប់ងាកទៅក្រោយបន្តិចចានៅដើមឆ្នាំ2014នេះរដ្ឋាភិបាលបានប្រកាសបដូរដំណែងអភិបាលខេត្តបាត់ដំបងដើម្បីត្រៀមទទួលដំណែងថ្មីជាអភិបាលខេត្តត្បូងឃ្មុំតើក្នុងរយៈពេលជាង10ឆ្នាំលោកប្រាជ្ញលោកបានកាន់ដំណែងជាអភិបាលខេត្តនេះមានស្នាដៃក្នុងការអភិវឌ្ឍខេត្តនិងបានជួយកាត់បន្ថយភាពក្រីក្ររបស់ពលរដ្ឋ ចាំគោដៅរបស់រដ្ឋាភិបាលបានដល់កម្រិតណាចាលោកស៊ុនសុផាមនីសូមជូនបទវិភាកមួយនេះក្នុងរយៈពេលជាង10ឆ្នាំគេអាចនិយាយបានថាជាពេលវេលាគ្រប់គ្រាន់និងជាឱកាសដ៏កម្រមួយដែលលោកប្រាជ្ញបានកាន់តំណែងជាអភិបាលខេត្តបាត់ដំបងយូរជាងចៅហ្វាយខេត្តផ្សេងទៀតជាច្រើនអ្នកនៅតាមបណ្ដាខេត្តក្រុងនានាក្នុងប្រទេសកម្ពុជាពេលវេលា10ឆ្នាំ
អាចជាឱកាសគ្រប់គ្រាន់ក្នុងការសម្រេចទិសដៅអភិវឌ្ឍទិសដៅកាត់បន្ថយភាពក្រីក្រនិងការកែទម្រង់ធនធានធម្មជាតិឲ្យបានល្អប្រសើរដែរប៉ុន្តែចាប់ពីឆ្នាំ2001រហូតដល់ចុងឆ្នាំ2018ប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងភាគច្រើននៅតែប្រឈមជាមួយនឹងភាពក្រីក្រហើយភាគច្រើនពួកគេបានធ្វើចំណាកស្រុកទៅរកការងារបានប្រាក់កម្រៃចិញ្ចឹមជីវិតនៅតំបន់ព្រំដែននិងនៅស្រុកថៃជារៀងរាល់ឆ្នាំបាត់ទោះបីខេត្ត មួយនេះមានសក្តានុពលសេដ្ឋកិច្ចសំខាន់ច្រើនជាងបណ្ដាខេត្តផ្សេងៗក៏ដោយព្រៃឈើដីកសិកម្មមច្ឆាជាតិនិងរ៉ែនៅក្រោមដីសុទ្ធសឹងជាធនធានធម្មជាតិមានសក្តានុពលយ៉ាងខ្លាំងក្លានៅក្នុងខេត្តបាត់ដំបងធនធានទាំងនេះគឺជាទឹកតាំងយ៉ាងច្បាស់ក្រឡែតដែលជាសម្បត្តិធម្មជាតិមានអត្ថិភាពអាចជួយសម្រាលដល់ភាពក្រីក្រអ្នកស្រុកបានតាមរយៈការរៀបចំយន្តការអភិវឌ្ឍដែលមានលទ្ធភាពផ្ដល់ទីផ្សារពលកម្មបានច្រើន ប៉ុន្តែធនធានទាំងនេះពុំមានប្រយោជន៍ច្រើនដល់អ្នកស្រុកបាត់ដំបងនោះឡើយធនធាននេះបានទទួលរងការហិនហោចកាន់តែខ្លាំងឡើងថែមទៀតក្រុមហ៊ុនបរទេសបានធ្វើអាជីវកម្មរុករ៉ែនៅស្រុកសំឡូតលូនេសាតកន្លងមកត្រូវលក់ផ្ដាច់មុខទៅឲ្យក្រុមឈ្មួញអស់រយៈពេលជាច្រើនឆ្នាំដីកសិកម្មផ្ដល់សិទ្ធិវិនិយោគទៅឲ្យក្រុមហ៊ុនឯកជននិងផ្ទៃដីធំធំមួយចំនួនទៀតកាន់កាប់ដោយក្រុមអ្នកមានអំណាចនិងមានលុយកាក់ជាដើម អាជីវកម្មរបស់អាជីវករមួយចំនួនទៀតនៅក្នុងខេត្តបាត់ដំបងទទួលរងការជំរិតឲ្យបង់ប្រាក់រាល់ថ្ងៃនិងជាប្រចាំខែអាជីវករទាំងនោះរអ៊ូរទាំគ្រប់គ្រប់គ្នាវិនិច្ឆ័យកម្មនិងរូបភាពទាំងនេះបានកើតមានឡើងជាបន្តបន្ទាប់នៅគ្រាដែលលោកប្រាជ្ញកាន់តំណែងជាអភិបាលខេត្តបាត់ដំបងនៅក្នុងរយៈពេលជាង10ឆ្នាំ បាននិយាយពីឆន្ទៈក្នុងការអនុវត្តទិសដៅរបស់រដ្ឋាភិបាលដើម្បីកាត់បន្ថយភាពក្រីក្រវិញគេសង្កេតឃើញថាទទួលបានផលប្រយោជន៍រួមតិចតួចណាស់ជាក់ស្ដែងថ្មីៗនេះលោកបានលើកឡើងពីសមិទ្ធផលអំឡុងពេលលោកកាន់អំណាចជាអភិបាលខេត្តជាង10ឆ្នាំប៉ុន្តែនៅមានរឿងផលប្រយោជន៍និងរឿងសាច់ញាតិលាក់បាំងយ៉ាងច្រើនស្អិតស្កះថែមទៀតដែលលោកពុំបានលើកយកមកធ្វើអត្ថាធិប្បាយនោះឡើយ សូមរំលឹកឡើងបន្តិចគឺកាលពីឆ្នាំ2001ដែលជាឆ្នាំលោកឡើងកាន់តំណែងជាអភិបាលខេត្តបាត់ដំបងលោកបាននាំយកមកជាមួយនៅរថយន្តចាស់មួយគ្រឿងក្រោយមកលោកមានលទ្ធភាពទិញផ្ទះវិឡាស្កឹមស្កៃនិងដីនៅត្រើយខាងកើតដងស្ទឹងសង្កែក្រុងបាត់ដំបងរយៈពេលជាបន្តបន្ទាប់លោកបានរៀបចំរចនាសម្ព័ន្ធបកពួកកូនក្មួយរបស់ខ្លួនដើម្បីប្រមូលផលប្រយោជន៍នៅច្រកព្រំដែនខ្មែរថៃសំខាន់ៗទាំងអស់នៅស្រុកកំរៀងស្រុកភ្នំព្រឹក
phong đại. Chẳng nãy ai bảo thiên cho đồng bọn nền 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 nông sốc tiếng bay nâng bần trây nơi xa lạ khách bắt đồng bọn chả chá. Trực bán luộc đọ nâng phát tu nền tí tiếng ơ chanh bí đồng này xâm khăn xâm khăn. Mình trái địch ca nâng bà chìa bà rọt nâu khách bạc tầm bóng phụ kê phía chả nà miền tụ tí thệ nì dùng dàng khlăng chùm phúc ca đặc nôm rô bò lục bà chẳng. Phía dụt ráo khổ nông ca áp phí vọt nâu tàm bù lột thán không sẵn cắt kê mình chạm bạch nì dây tự đo tí chôn nọ bọt nụ tế xôm bày tên nâu còn đà krong bạc tầm bóng có lúc bóng cát ở miền ca áp phí vọt tàm bài phán rửa áng ngụ đại. กราวปีนี้นางเมียนเรืองอาศรัยลุ่ดใดนางดอกโดตรอบสมบัติสาธารณะระบบรอดจีอากำบังอย่างจราจรสันทึกสันทบไทม์เตี้ยในขนมขัดบัตรบองตรอบสมบัติทมทมจังลุกเมียนโดยจีใดโรงจะดำบ้านใดโรงจะกระเจ้าใดมันตีแกะมันเดียกลมใดมันตีกะเสกกรรมใดมันตีอบรมใดโรงจะสับประกำสกอซอหนึ่งใดหล่ออัดใดดำหนักล้วงหรือใดสระโบราณเจ็ดดำแต่นี้มันตอนรอบบรรจุใดรอดใดเมียนตุ่มหุ่มทม ทมจิจารันกันหลายเตี้ยนุ่งลอยจำนายอาการลุ่ดใดหนึ่งดอกโดใดตรอบสมบัติรอดแต่งนุ่งตรอบบานโลกเทวรังได้สำงัดจะได้กรณ์แต่ใดมวยกันหลายในขังการรูปสำนักโลกตาดำบองกระยุงตรอบบานกิลุ่ดเตอไอจุนเจียดบอร์เตดำใบกอสางเปรี้ยวเฮียยิสุครึ้งขนมดำไหลมวยร้อยหกสิบประมวยดอลลาร์ขนมบุยไม้กระเร่ปนท้ายใบจิกเกิดประดะโจลเตอไอรอดคือได้ในขังมกบานบุยไม้กระเร่ดับประมวยดอลลาร์หนึ่งได้นุ่ง ในขังกร้อยเกิดแต่ปรามดอลลาร์ปนนกขนมบุยไม้กระเร่ได้กะเสกกรรมตุ่มห้มเจียงดับประบายอัตตาลุ่ออ
bàn lôi dạng trán sân thật sân thoát bọn tại bài chìa nợ xa lôi bà hai chìa bàm phí mơn bàm bọn đô la bọn nó đại bàn bắt đo chùn môn tì xe tự kích nâng hờ rành vật thô khát bà tâm bọn. Khăn ngà nát đắc nôm rô bò lục bà chán lục bàn bóng kết oi bà chìa bà rốt nâng nông khát bà tâm bọn bóng xe va lưu tực xoay thaym tiệt bà chìa bà rốt cổ rục đại bà bà tực xa nâng nông khát bà tâm bọn tự bóng vị phía kê tiên thay bà bà lưu tực xoay nâng tức mùi kíp thay mùi rối riêng đàm bày dốt tự đại chô xa la khát miền bà chìa bà rốt khá đại nâng đọc bọn chàng ngài mần miền bà bọn lưu tực xoay bà bà có tự bóng lôi được nhiệt đại nếu miền bà nhà hà ca chạp chùm rất ឲ្យ bóng prạc khănông rương xâm nòng trang stâng sông kai rương mần đô sát tạc hiết có bà nhà hà đò rà sáp mùi phong đại. Còn lòng mốc bàn kai prai bóng quap ỏi krom mạch dì vật có cặp chú rục tiếng lúc bóng prạc xa rộp pram chanam mạc đón khănông mùi chanam miên tức prạc bà hai pram mơn đô lạ nâu thangay chô chanam chân rưu thangay sàn chân krom mạch dì vật có cặp chú rục tiếng lúc trực bàn chùm rật dốc lôi thalay chú rục mùi kà bà mùi mơn pram poan riêl khăn nạ đài thalay thoa mạc đá dốc mùi poan pram rồi riêl xâm rạp chú rục mùi kà bà tài bà nọ. Xa rộp mốc khănông người dạ bê chiêng đọc chanam à tay tạ áp bà khát bà tạm bóng bôm nâng chân chuột dốc ở stơ khmien sol tăng bì cầm bức làng tâu tài mẹ nè ảnh. Lúc miên phô mơ cực yàng sgâm sgay yàng tách chùm nuôn bì cần lãnh. Khănông lúc miên nâu trai kháng ká đón stân sông kai mùi cần lãnh. Phô mơ cực tốc cháu mùi cần lãnh tiết chì mùi nâng đầy yàng thông thê nâu khôm ảnh lông rôn sọc thơ mò khô khát bạc tâm bọng. Kào bì ní, lúc nâu miên đầy tốc cháu nâu phùm ká mà có đầy chùm ca đám đào miên nơi đầm bọn xảy xọ chị đàm. Phụ mực rước đó thông xâm xáy đầy miên tùm hôm thông bọt rộp bọn tục cháu nâng đầy chùm ca chị tràn cần lãnh bằng hành thả. À tay ta áp bị bà khát bạc tầm bọn không rẻ bê chiêng đọc chân nắm bàn thua ca áp bị bọt bất mẹn bọn tài ca áp bị bọt đàng lúc miên bàn tàu lơ tài khuôn lốc bạc bộ côn không bôi rộp bọt lốc tài bọn nọ. Mơ tư bà chìa bọt tàm sọc xài chùm ca phía tràn khăn ông khát bạc tầm bọn thất nợ khăn ông chi bộ phía khai cỡ đọc đài. Chân này ai ca áp bị bọt thân ạ mù lợt thàn nụ tiệt sao. Mình miên ở vầy lụt loa chả nụ lòi. Phá lâu lúc bị bạc thua tầm ná. Cầm bông cát miên sơ cổ phùm. Ở vầy đại thâm ấy xâm rạp bế lý. Cứ lúc bà chắn trực bà rọt thà bị bà lập bọc ca tài anh tăng ở lô triêm khuôn. Làng thua chỉ áp bị bà khét bông khốn thàn tiệt. Bần tòa bị bà lụ đầy đọc đô trọc xâm bạc xa thề rần ạ rò bò rọt xâm khăn xâm khăn. Nếu khăn ông khét bạc tầm bóng ốc sơ khuyên xò. Ta lúc nâng bần tòa ca áp bị bọt bài bạc bộ này dùm ní. Nếu khét thâm ấy tiết rư giang ná. Bởi chí bà rốt nâu khét thật bông khâm bông xôm nòm khí nế rồn chăm xong kết mơ đòi khuôn ai cho. Xuân sắp hòa mà ní, vật chú ác xí giờ đây bị khét bắt tâm bông. Sách đây rê ca phước đà. ចៅអង្គលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីសហភាពអឺរ៉ុបក្រុងនិងលោកបំបត្តិការអនុគ្រោះពន្ធគយលើការនាំចូលអង្គរកម្ពុជាដោយសារតែប្រទេសកម្ពុជាមិនមែនចាត់ទុកជាប្រទេសក្រីក្រទៀតឡើយនាពេលបច្ចុប្បន្នអង្គរកម្ពុជាត្រូវប្រគល់ប្រជែងដោយផ្ទាល់រវាងប្រទេសផលិតអង្គរផ្សេងទៀតនៅលើទីផ្សារសហភាពអឺរ៉ុបអ្នកនាំអង្គរចេញកម្ពុជាគិតថាបញ្ហានេះនឹងធ្វើឲ្យវិស័យស្រូវអង្គរជួបការលំបាកជាមិនខាន ចៅលោកអានស៊ីថៅមានសេចក្តីរាយការណ៍វិស័យនាំចេញអង្គរកម្ពុជាបានលើកទឹកចិត្តដោយអ្នកពាក់ព័ន្ធទាំងអស់ដែលមានតំណាងមកពីខាងរាជរដ្ឋាភិបាលនិងប្រទេសដែលទទួលទិញអង្គរកម្ពុជានៅលើទីផ្សារអន្តរជាតិក្នុងនោះរួមមានបណ្ដាប្រទេសនៅសហភាពអឺរ៉ុបដែលបានផ្ដល់នូវការអនុគ្រោះពន្ធគយដល់ការនាំចូលអង្គរកម្ពុជា ការជួយជ្រោមជ្រែងនេះបានជំរុញឲ្យការនាំចេញអង្គរកម្ពុជាសម្រេចបានទ្វេដងរៀងរាល់ឆ្នាំប៉ុន្តែក្នុងចំណោមអ្នកនាំចេញអង្គរកម្ពុជាភាគច្រើនមិនបានគិតអំពីភាពប្រកួតប្រជែងខាងតម្លៃនិងគុណភាពនៅពេលដែលការអនុគ្រោះពន្ធគយនឹងត្រូវបញ្ចប់នោះប្រធានសហព័ន្ធអ្នកនាំចេញអង្គរកម្ពុជាលោកអង្យាកឹមសុវត្ថិមានប្រសាសន៍ថាសហភាពអឺរ៉ុបនៅតែអនុញ្ញាតឲ្យនាំចូលអង្គរកម្ពុជាដោយការអនុគ្រោះពន្ធគយទៅបណ្ដាប្រ
្បត្តិនៅរយៈពេលដ៏ខ្លីខាងមុខ
ក៏សហភាពអឺរ៉ុបផ្ដល់ការអនុគ្រោះបន្ថែមទៀតដើម្បីឲ្យអ្នកនាំចេញអង្គការកម្ពុជាបង្កើនគុណភាពខ្ញុំមិនទាន់ឃើញថា ហើយកសាកូនយោបាយរបស់សហភាពអឺរ៉ុបបានសរសេរថានៅក្នុងឆ្នាំ2014សហភាពអឺរ៉ុបនឹងផ្ដល់ការអនុគ្រោះទំនិញនាំចូលដោយរួចពន្ធគយដល់ប្រទេសក្រីក្រចំនួន50ប្រទេសនៅលើពិភពលោកក្នុងនោះក៏មានប្រទេសកម្ពុជាដែរហើយកសារដដែលក៏បានបញ្ជាក់ថាប្រទេសទាំងអស់នឹងត្រូវលុបចេញពីបញ្ជីឈ្មោះលើកលែងពន្ធគយនៅពេលដែលប្រទេសនោះរួចចាកផុតពីប្រទេសក្រីក្របន្តែសហភាពអឺរ៉ុបបានអនុញ្ញាតឲ្យបន្តនាំចូលទំនិញដោយការអនុគ្រោះន
ប្រទេសកម្ពុជាបានរួចចាកផុតពីប្រទេសក្រីក្រប្រមាណ3ឆ្នាំមកហើយអ្នកចូលរួមបង្កើតគោលនយោបាយនាំចេញអង្គរមីលានតោននិងជាអតីតទីប្រឹក្សាជាន់ខ្ពស់នៃឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចលោកបណ្ឌិតមីកល្យាណមានប្រសាសន៍ថា ការចាត់ទុកថាប្រទេសមួយជាប្រទេសដែលរួចចាកផុតពីភាពក្រីក្រត្រូវមើលលើកត្តាសំខាន់ពីរទីមួយលើចំនួនជាមធ្យមប្រចាំឆ្នាំរបស់ប្រជាពលរដ្ឋនិងទីពីរពិនិត្យមើលអំពីការអភិវឌ្ឍមនុស្សដោយបូកបញ្ចូលទាំងការអប់រំសុខភាពនិងប្រាក់ចំណូលតាមការគណនារបស់ធនាគារពិភពលោកប្រទេសមួយដែលចាត់ទុកថាជាប្រទេសចំណូលមធ្យមបានលុះត្រាតែប្រជាពលរដ្ឋម្នាក់ៗមានចំណូលយ៉ាងហោចណាស់7%/60%ដុល្លារអាមេរិកក្នុងមួយឆ្នាំ ប៉ុន្តែការគណនារបស់ស្ថាប័នអង្គការសហប្រជាជាតិវិញបានបញ្ចូលថាការកំណត់ថាប្រទេសមួយជាប្រទេសក្រីក្រគឺត្រូវពិនិត្យអំពីកម្រិតនៃការអភិវឌ្ឍមនុស្សតាមរយៈការទទួលបានការអប់រំនិងសុខភាពលោកបណ្ឌិតមីកល្យាណបានបញ្ជាក់ទៀតថាប្រទេសកម្ពុជាចាត់ទុកថាជាប្រទេសក្រីក្រនៅឡើយបើយោងតាមការគណនារបស់អង្គការសហប្រជាជាតិ Well, លោកបណ្ឌិតមីកល្យាណមានប្រសាសន៍បន្ថែមទៀតថាសហភាពអឺរ៉ុបបានកំណត់ក្នុងការទទួលទិញអង្គការកម្ពុជាក្នុងបរិមាណចន្លោះពី20,000ទៅ30,000តោនប៉ុណ្ណោះហើយចំនួននេះមិនអាចធ្វើឲ្យកម្ពុជាសម្រេចបានគោលដៅនាំចេញមួយលានតោនបានឡើយប្រសិនបើអ្នកនាំចេញអង្គមិនស្វែងរកទីផ្សារដទៃទៀតនោះលោកបញ្ជាក់ទៀតថាការអភិវឌ្ឍវិស័យស្រូវអង្គត្រូវចាប់ផ្ដើមពីការបង្កើនគុណភាពប្រកួតប្រជែងឧបសគ្គសំខាន់3សម្រាប់អ្នកនាំចេញ
ដោយសារតែការនាំចេញអង្ករកម្ពុជាបាននាំចេញទៅកាន់ទីផ្សារអន្តរជាតិចំនួន30ម៉ឺនតោននៅក្នុងឆ្នាំ2013ភាគច្រើននាំចេញទៅសហភាពអឺរ៉ុបកម្ពុជាជាប្រទេសមួយដែលទទួលបានការនាំចូលទៅសហភាពអឺរ៉ុបដោយការអនុគ្រោះពន្ធគយដែលអាចធ្វើឲ្យតម្លៃអង្ករកម្ពុជាលក់ថោកជាងគេប្រមាណ200ដុល្លារអាមេរិកក្នុងមួយតោននៅក្នុងទីផ្សារអឺរ៉ុប ໂດຍຕົວវិញនៅពេលដែលការអនុគ្រោះពន្ធគយនេះនឹងត្រូវបញ្ចប់អ្នកនាំចេញអង្គការកម្ពុជាត្រូវប្រឈមនឹងការប្រកួតប្រជែងដោយផ្ទាល់រវាងប្រទេសនាំចេញអង្គធំៗមួយចំនួនដូចជាប្រទេសថៃនិងវៀតណាមដែលបញ្ហានេះអាចធ្វើឲ្យក្រុមហ៊ុននាំចេញអង្គកម្ពុជាមួយចំនួនខ្សែធនបច្ចុប្បន្នប្រទេសកម្ពុជាមានក្រុមហ៊ុននាំចេញអង្គប្រមាណ 80 ជាបន្តទៅទៀតនេះខ្ញុំបាទលេងម៉ាលីសូមជូនព័ត៌មានបញ្ចប់មន្ត្រីខុតការឡៃព្រះបរមរាជវាំងបានអះអាងថា
ប្រកាសណាព្រះមហាក្សត្រអាចយាងទៅធ្វើជាសាក្សីនៅលើលទ្ធផលនៃចំនួនចរចារវាងមន្ត្រីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបើសិនជាមេដឹកនាំគណៈបកណាមួយមិនទុកចិត្តគ្នា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យបញ្ជាការប្រើអំពើហិង្សាឬបង្កាត់ភ្លើងអុជអាលនៅក្នុងសង្គមដើម្បីហេតុផលសម្រាប់ប្រយោជន៍ផ្ទាល់ខ្លួនឬបកមខាងសារនយោបាយរបស់លោកហ៊ុនសែនដែលមិនសម្ដៅលើបកនយោបាយឬភាគីពាក់ព័ន្ធណាមួយនោះគឺលោកមិនចង់ឲ្យសន្តិភាពផ្នែកនយោបាយដែលមានជាង30ឆ្នាំមកហើយនេះត្រូវបាត់បង់ទៅវិញដោយទទេទេគឺលោកចង់ឲ្យសន្តិភាពនេះអាចបន្តដំណើរទៅមុខទៀតដោយភាពសុខសាន្ត Bây giờ đó khi tình hình kinh tế của cái khối công nghiệp hóa có vẻ khả quan hơn đó, mà họ giảm dần việc bơm tiền đó, thì cái quyết định ấy đó đã lại làm các nước kia đó bị chấn động về tài chính và ngoại hối vì làm đồng bạc của họ mất giá và vì vậy đó là vấn đề nó cũng nằm ở trong các cái nước này nữa. Vâng thưa ông, nếu có thể tóm lược được thì cái vấn đề này tóm lại là sẽ là như thế nào ạ? Tôi xin được tạm chia thế giới thành 4 nhóm quốc gia, tính theo cái mức lợi tức từ giàu đến nghèo đó, để mình có được một cái bức tranh toàn cầu. Cái nhóm thứ nhất, thưa ông, có 1.300.000.000 dân của các nước công nghiệp hóa với lợi tức bình quân đó, một đầu người là trên 12.000 đô la một năm. Cái nhóm thứ hai là